ក្រសួងអប់រំបានណែនាំដល់គ្រឹះស្ថានសិក្សារបស់រដ្ឋមិនត្រូវបង្ខិតបង្ខំសិស្សឲ្យរៀនគួរនិងយកមេរៀនឬក៏លំហាត់បង្រៀនគួរដើម្បីធ្វើជាវិញ្ញាសាប្រឡងនោះឡើយការណែនាំនេះបានធ្វើឡើងតាមរយៈការចេញសេចក្តីថ្លែងការណ៍មួយរបស់ក្រសួងនៅក្នុងថ្ងៃទី7ខែឧសភាក្រោយមានការត្អូញត្អែររបស់មេដាបៃតាអ្នកអាណាព្យាបាលសិស្សមួយចំនួនពាក់ព័ន្ធនឹងការលំបាកក្នុងការរ៉ាប់រងចំណាយលើការរៀនគួរបន្ថែមក្រៅម៉ោងទាំងនៅកម្រិតបឋមសិក្សានិងមធ្យមសិក្សាអ្វីដែលជាបាតុភិបអវិជ្ជមាននោះគឺខ្លឹមសារវិទ្យាសាស្ត្រប្រឡងប្រចាំខែឬក៏ប្រចាំឆមាសនៅលំហាត់នានាគឺជាខ្លឹមសារដូចទៅនឹងការបង្រៀនគួរដែលកត្តានេះបានធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់សិស្សដែលក្រីក្រលំបាកមិនបានទៅរៀនគួរក្រសួងអប់រំដើម្បីទប់ស្កាត់នៅភាពអវិជ្ជមានទាំងនោះបានចេញនៅវិធានការចំនួន5ចំណុចនៅក្នុងនោះការដាស់តឿនត្រូវប្រកាន់ភ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈគ្រូបង្រៀនមិនត្រូវបង្ខិតបង្ខំសិស្សឲ្យរៀនគួរឬក៏មិនត្រូវយកមេរៀនឬក៏លំហាត់បង្រៀនគួរធ្វើជាវិញ្ញាសាប្រឡងនិងបានណែនាំដល់គ្រឹះស្ថានសិក្សាត្រូវរៀបចំអនុវត្តកម្មវិធីក្រៅម៉ោងសិក្សាដើម្បីបង្កើនម៉ោងស្វ័យសិក្សាយ៉ាងតិចចំនួន2ម៉ោងបន្ថែមទៀតផងដែរ